ជុំຂະຫນາດបតោងសម្រាប់អ្នកចង់បានຂະຫນາດបតោងទូចណាទូចមែនតើហើយសាច់អនេះអាស័យជុំនេះຂະຫນາດបតោងនេះគ្នាហ្នឹងហើយស្អីជុំណាតែសាអាស័យដោះអឺឆ្នាំងកដាលសាច់ហ្នឹងហើយអាຂະຫນາດបតោងនេះគ្នានេះនប់ដីហ្នឹងហើយណាស់នេះអាស័យជុំຂະຫນາດបតោងសម្រាប់អ្នកចង់បានຂະຫນາດបតោងទូចណាទូចមែនតើហើយសាច់អនេះអាស័យជុំនេះຂະຫນາດបតោងនេះគ្នាហ្នឹងហើយស្អីជុំណាស់តែសាអាស័យដោះអឺឆ្នាំងកដាលសាច់ហ្នឹងហើយអាຂະຫນາດបតោងនេះគ្នានេះនប់ដីហ្នឹងហើយ